ហើយនឹងគ្នាថ្ងៃនឹងឃើញបរិយាកាសរៀងផ្លាយទេព្រោះឥឡូវហ្នឹងគឺកំពុងតែបើកឡានហើយថ្ងៃនេះយើងនឹងមកធ្វើវីដេអូ Q&A ខ្ញុំចង់ដោះបរិយាកាសតិចព្រោះនៅផ្ទះហ្នឹងអ្នកជិតខាងហ្នឹងគឺឈៀងក្រៅគេតាំងយប់ទាំងថ្ងៃហ្មងឡើយអូ my Enough cringe. Oh, I'm so got my young lan got chao cha ma. Oh my god. I'm fine. Okay, so now the bond I am to tour ban nung kue ke ban soyam tha. Sis gon kat a ben lu khang thai ka. Khmai thai. So now but to nung kue kwat ban soyam tha. Who is your favorite YouTuber? Nyom Jojit Emma Chamberlain. How tall are you and what inspired you to be a YouTuber? Ka puo ba nyom nung kue nyom ka puo ma mai tha. Don't laugh. If you have 5 minutes for life, what are you gonna do first? Oh my god, people need to stop staring at me. គាត់ក៏បានសួរខ្ញុំថាបើខ្ញុំមានរយៈពេលប្រហែលនាទីសម្រាប់ប្រើជីវិតធម្មតាមួយនឹងខ្ញុំអតតទៅខ្ញុំនឹងធ្វើឲ្យគេមុនគាត់ថាខ្ញុំនឹងប្រើពេលវេលាដែលខ្ញុំមានចង់ខ້ອຍនឹងជាមួយគ្រួសាររបស់ខ្ញុំសំណួរមួយទៀតគាត់បានសួរថាម៉េចបាននិយាយភាសាខ្មែរច្បាស់អានេះខ្ញុំយល់ព្រោះខ្ញុំបានទទួលសំណួរនឹងច្រើនតាំងពីក្មេងមកគឺខ្ញុំបានហូរនៅស្រុកថៃខ្ញុំហ៊ានប្រទេសថៃដល់តាមាក់ទី9អេបាទខ្ញុំច
អស់ខ្ញុំអត់សូវប្រើភាសាខ្មែរទោះបីនៅផ្ទះក៏ខ្ញុំអត់សូវប្រើភាសាខ្មែរភាគច្រើននិយាយថៃឬអង់គ្លេសជាមួយនឹងប៉ាហើយនិយាយភាសាអង់គ្លេសជាមួយនឹងបងប្អូនខ្ញុំអត់សូវបានហាត់និយាយខ្មែរតែប៉ុតនៅសាលាហ្នឹងក៏គេមានថាខ្មែរដែរគេក៏មានបង្រៀនខ្មែរដែរតែវាតិចមែនតើដូចក្នុងមួយថ្ងៃអញ្ចឹងគឺរៀនភាសាខ្មែរតែមួយម៉ោងគាត់មុខវិជ្ជាផ្សេងៗដូចជាគណិតវិជ្ជាសាស្ត្រឬជាភាសាអង់គ្លេសទាំងអស់ That is why ខ្ញុំនិយាយខ្មែរអត់សូវច្បាស់ Stop hot nowជំនួសបន្តទៀតគាត់ក៏បានសួរថា Team Logan Paul or KSI Team Sangster A lot of people បានសួរអំពីការសិក្សារបស់ខ្ញុំគេក៏បានសួរថាអូ you ហ៊ានដាក់ទីម៉ាន you ហ៊ាននៅសាលាអីគេខ្ញុំបានហ៊ានចប់ទី12ហើយ I graduated from Northbridge International School ខ្ញុំនឹងបន្តការសិក្សារបស់ខ្ញុំនៅប្រទេសក្រៅប្រហែលជាចុងឆ្នាំហ្នឹងហើយជំនួសបន្តទៀតគឺគាត់បានសួរថា Who is your favorite rapper Cardi B Drake I love Drake What do you like to do in your free time besides making YouTube video on Netflix spend time bymyourself do you have any hidden talent no ខ្ញុំអត់មាន hidden talent ទេ why don't you speak english on youtube តាមពិតផ្លែមិនដបនោះគឺខ្ញុំចង់ធ្វើវីដេអូជាភាសាអង់គ្លេសក៏ប៉ុន្តែខ្ញុំគិតចោះគិតឡើងទៅខ្ញុំក៏បានដូចចិត្តផលភាសាខ្មែរវិញដសាលទី1ខ្ញុំចង់ហាត់និយាយភាសាខ្មែរបានច្បាស់ដូចខ្ញុំប្រាប់អ្នកនរអស់គ្នាមុនហ្នឹងអញ្ចឹងគឺខ្ញុំអត់សូវបានផលភាសាខ្មែរច្រើនទេតាំងពីក្មេងមកអញ្ចឹងទៅខ្ញុំក៏ផលឱកាសហ្នឹងដើម្បីហាត់និយាយភាសាខ្មែរហើយក៏ផលឱកាសហ្នឹងដើម្បី motivate ខ្ញុំឲ្យផលភាសាខ្មែរបានច្រើនជាងទៀតនៅក្នុងអនាគតទៅពេលដែលខ្ញុំទៅរៀននៅសុខាអញ្ចឹងទៅអត់សូវមានអ្នកចង់ជាខ្មែរនិយាយមួយខ្លាចខ្លាចភាសាខ្មែរ The target audience របស់ខ្ញុំហ្នឹងគឺ Cambodians ខ្ញុំចង់តាក់ទាញអ្នកមើលនៅស្រុកខ្មែរ Oh my god និយាយឡើងវល់អ្នកអរគ្នាខ្ញុំសូមអភ័យទោសផងព្រោះខ្ញុំព្យាយាមខ្លាំងមែនតើដើម្បីនិយាយទាំងអស់នោះជាភាសាខ្មែរព្រោះដូចខ្ញុំប្រាប់អញ្ចឹងគឺខ្ញុំអត់សូវស្ទាត់និយាយភាសាខ្មែរ Okay we get it គាត់ក៏បានសួរអំពី YouTube platform របស់ខ្ញុំនៅក្នុងអនាគត This is going to sound very ambitious ខ្ញុំចង់ក្លាយជា one of the biggest content creator in Cambodia ខ្ញុំចង់បង្កើត content បង្កើត video អីដែលវាមើលទៅគួរឲ្យចាប់អារម្មណ៍ហើយវាខុសប្លែកពីប្រព័ន្ធ subscribe ដែលនៅស្រុកខ្មែរយើងមាននោះនេះគឺការគិតរបស់ខ្ញុំនេះខ្ញុំគិតថាប្រព័ន្ធ subscribe នៅស្រុកខ្មែរយើងគឺអត់សូវមានភាពឆ្នៃប្រឌិតច្រើនទេ Every year ហើយឆ្នាំនេះខ្ញុំក៏បានឃើញ increase នៅលើការឆ្នៃប្រឌិត I'm very happy about that កំប៉ាOh my god ចំណុចបន្តទៀតគឺស្រដៀងគ្នាដែរគាត់ក៏បានសួរថានៅពេលបាន 100k subscriber តើសិស្សចង់ធ្វើអីគេមុនគេខ្ញុំចង់ធ្វើជា meet and greet ខ្ញុំចង់ជួបអ្នកដែល support ខ្ញុំខ្ញុំចង់ជួប support របស់ខ្ញុំ I think that would make me really happy Why do you think it's a good idea to start a YouTube channel សំណួរវាហៀងស្តីស្តីគ្នាដែរដូចខ្ញុំនិយាយមុនហ្នឹងអញ្ចឹងគឺនៅស្រុកខ្មែរយើងគឺអត់សូវមាន content creator channel ខ្ញុំក៏ថាវាជាឱកាសមួយដែលល្អបើខ្ញុំអាចបង្កើត content អីដែលវាមើលទៅគួរឲ្យចាប់អារម្មណ៍ដើម្បីឲ្យតាក់ទាញឲ្យអ្នកផ្សេងផ្សេងទៀតនឹងធ្វើតាមមិនធ្វើតាមហើយយើងចង់ just inspire them.
What I meant was ខ្ញុំ ចង់ inspired ឲ្យ other people to be creative. មួយទៀតហ្នឹងគឺឥឡូវហ្នឹងខ្ញុំ on summer break ខ្ញុំមានរយៈពេល 3-4 ខែមុននឹងខ្ញុំចូលមហាវិទ្យាល័យខ្ញុំអត់ចង់ឲ្យរយៈពេល 3-4 ខែហ្នឹងទៅនេពេកឯងប៉ុន្តែតែហ្នឹងក៏ខ្ញុំជួយតាមធ្វើការអីចឹងចឹងដែរខ្ញុំក៏នៅតែមានពេលវេលា free ហឹងច្រើនចឹងតែខ្ញុំគិតថាបើខ្ញុំយកពេលវេលាទាំងអស់ហ្នឹងមកធ្វើអីដែលខ្ញុំចូលចិត្តហើយរៀងមានប្រយោជន៍តិចនិយាយតាមផងហ្មងគឺខ្ញុំស្រឡាញ់ខាងធ្វើ YouTube ហ្នឹងតាំងពីក្មេងហើយខ្ញុំធ្លាប់មាន YouTube channel តាំងពីយូរហើយវីដេអូទាំងអស់ហ្នឹងចាស់ចាស់ហ្នឹងគឺ cringe មែនតើអ្នកនរអគ្នាបើអ្នកនរអគ្នាចង់ឲ្យខ្ញុំធ្វើ reaction ទៅវីដេអូចាស់ចាស់របស់ខ្ញុំហ្នឹងចុច like ណាមួយហើយ comment ខាងក្រោម please don't look at me កុំមើលដាក់ទៅឲ្យលឿន oh my god ទៅវាយមើលមក oh my god អូយទៅធម្មតាធម្មតាឥឡូវហ្នឹងគឺយើងបដូរបាយកាតិចពេលដែលខ្ញុំនៅក្នុងឡានហ្នឹង make វាភ្លៀងអស់ពេលភ្លៀងហ្នឹងទៅវារៀងខ្លាំងតិចចឹងទៅខ្ញុំអត់ចង់បន្តវីដេអូពូខ្លាចអ្នកនរអគ្នាស្ដាប់ទៅរំខានណាបើអ្នកខ្លាចឆ្ងល់ថាហេតុអីបើខ្ញុំពាក់បន្តាតើពុតខ្ញុំមញោបខ្លាំងហើយរាល់ថ្ងៃហ្នឹងពេលខ្ញុំចេញក្រៅហ្នឹងគឺខ្ញុំពាក់ contact lens ចឹងហើយផលនេះហើយបើខ្ញុំផ្នែក4ឥឡូវ if you're wondering ខ្ញុំនឹងឆ្លើយសំណួរបន្តទៀតអូខេសំណួរដែលគេសួរខ្ញុំច្រើនមែនតើមកហ្នឹងគឺសួរថាមានសង្សារនៅ are you in a relationship blah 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 ចាន good ឡើយហ្នឹង I am not looking forward to be in a relationship I don't know កត់មើលខ្លួនឯងទៅចូលចិត្តមនុស្សផុសរបៀបមកCan you yok dat lut kaeng dai? You know actually I've never tried it. Nope, at ka de. Ke ka ban suor ampi ayu bos nyom. Nang ok ni aich kat mok khun aing teu nyom hien chop pi 12, nyom thoe che bong sai bos fa. So I don't know. Okay, ok na ok ni snyap meur video bos nyom muoy ni. Video ni pahae che rieng yu tik a da sa ta mien samnuor chorn, samnuor khla da nyom ban chorn nang keu nyom som 20 to phong kom on chot. Samnuor khla nang keu vi chorn khnie hai samnuor khla tiet. You know, a bit personal. Follow Instagram bos nyomដើម្បីមើលថាថ្ងៃហ្នឹងគឺខ្ញុំធ្វើគេខ្លះហើយផែនវីដេអូខ្ញុំមានគេខ្លះវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេអរគុណ and bye